ព្រះអង្គជាអ្នកប្រាជ្ញអសរសាស្ត្រខ្មែរដ៏ល្បីល្បាញនិងជាកវីនិពន្ធដ៏ចំណានក្រោយពីព្រះមហេសីជ័យរាជទេវីសោយទីវង្គតទៅព្រះនាមអន្តរទេវីបានក្លាយជាព្រះអគ្គមហេសីព្រះបាទជ័យវរ្ម័នទី7តាមបណ្ដាំព្រះអនុត្រ័យ ដោយសង្គ្រាមខ្មែរចាមឆេះសន្ធឹងព្រះបិតាក៏ត្រាស់បញ្ជាឲ្យជ័យធុនលើកទ័ពទៅច្បាំងនៅចម្ប៉ាក្រុងវិជ័យនារីស្វាមីសឹងខ្សែចុះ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 ខ្សែច
ហើយរាជបល្ល័ង្កក៏បានធ្លាក់ទៅលើព្រះបាទយសោះព្រហ្មញ្ញទី២ដែលជាស្ដេចវង្សក្រៅឡើងគ្រងរាជបន្ត ជាភិរិទ្ធរាហូបងលេបចាំងខ្លាំងសន្ត្រាកុមារនិងសេនាចូលទៅជួយយកអាសាហើយក៏សម្លាប់រាហូនោះបានបពីឧបបានដល់មន្ត្រីក្បត់បានចាប្រកាសក្នុងសាវតានាមត្រីពូនាទឹកនិងបរិវារ
កមហានគរបញ្ជាប្រញាប់ដើម្បីជួយដោះទុក្ខព្រះបាទយសិង្ហវរ្ម័នទី2តែអ្វីមិនត្រូវបានពួកអស់ទៅហើយព្រះអង្គក៏គង់នៅស្ងៀមស្ងាត់ក្នុងក្រុងកម្ពុជារងចាំឱកាសដើម្បីស្ថាបនាដែនដីដែលធ្លាប់ធ្លាប់ទៅដល់របស់ខ្លួនឆ្នាំ1177ស្ដេចចាមព្រះនាមជ័យឥន្ទ្រវរ្ម័នទី4បានលើកទ័ពតាមផ្លូវទឹកចូលមកលើកលែងនគរកម្ពុជាព្រះបាទត្រីភូនិតិសោរីមិនបានយូរប៉ុន្មានផងក៏មានស្ដេចចាមមួយអង្គលើកទ័ពមកលើកលែងកម្ពុជាចៅខ្មាំងឆ្លៀនពៀនចូលដល់រាជធានីយើងហើយព្រះនាមជ័យឥន្ទ្រវរ្ម័នទី4ត្រង់ទីប្របាទត្រង់ភូរិទ្ធដែលជាស្ដេចជ្រែករីករបស់ប្រជាជនទៅព្រះអង្គជ័យធុនក៏បានរៀបចំបង្កើតកម្លាំងកងទ័ពដើម្បីតស៊ូរំដោះមហានគរពីកណាប់ដៃខ្មាំងសត្រូវឈ្លានពាន